បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងទស្សនាវីដេអូរបស់ខ្ញុំបាទទីបធីតាឥឡូវនេះខ្ញុំកំពុងតែវត្តមាននៅចំការទុរេនតកាំងសបុភ័យគុកនៃខេត្តកំពង់ធំជឿជាក់ថាបងប្អូនអ្នកតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទនឹងស្គាល់ដើមនេះមួយហើយដើមនេះគឺជាដើមតំណាងមួយដើមដែលលោកនាយកនិងភរិយាគាត់បានដាំតំណាងនៅទីនេះនៅក្នុងការបើកការដ្ឋានដាំជាលើកដំបូងបំផុតនៅក្នុងចំការទុរេនតកាំងសបុភ័យគុកនេះគឺនៅថ្ងៃទី9ខែ9ឆ្នាំ2019បាទចង់បង្ហាញថាដើមនេះមកដល់ថ្ងៃនេះគឺមានអាយុកាលវា3ឆ្នាំជាងហើយដល់អញ្ចឹងតកតងនឹងការថែទាំនៃដើមនេះដែរយើងក៏มันបានទៅថែទាំបែបទម្រង់យកផ្កាយកផ្លែដែរគឺយើងថែទាំបែបវគ្គលូតលាស់គឺថាឆ្នាំនេះគឺមានវត្តមានផ្កាចេញបាទផ្កាចេញតាមដើមអញ្ចឹងក្នុងដើមនេះមួយយើងឃើញថាមានផ្កាចេញវគ្គទី1កាលពីរដូវកាលទី1ហ្នឹងឃើញចេញមកហើយនោះប៉ុន្តែយើងមិនបានទៅសង្កត់ទៅលើការថែទាំយកផ្កាយកផ្លែនោះទេគឺយើងនៅតែដាក់ទឹកតាមធម្មតាអញ្ចឹងហើយបានផ្កាចង្កោមនេះយើងឃើញទម្រង់វាជាខ្ញុំឲ្យឈ្មោះថាវាជាផ្កាខ្ទឿយមានន័យថាលាយស្លឹកផងលាយផ្កាផងតែបើយើងថែទាំវាបែបវគ្គផ្កាផ្លែតែម្ដងគឺយើងអត់ឲ្យមានស្លឹកអញ្ចឹងមកជាមួយទេបាទយើងអត់ឲ្យមានស្លឹកមកជាមួយទេយើងយកតែផ្កាតែម្ដងអញ្ចឹងទម្រង់នេះគឺយើងគិតថាតាមតែដំណើរទេតាមតែដំណើរបាទជាប់ក៏ជាប់ទៅមិនជាប់ក៏អត់ទៅតែគិតថាវាអាចនឹងមានជាប់ខ្លះដែរព្រោះវាដូចជាដឹងខ្លួនមកហើយយើងហៅថាវាឆ្លងកាត់កងពាន់ទី1រួចហើយវាដឹងខ្លួនហើយវាចាប់ដើមរីកលូតលាស់ហើយអញ្ចឹងតកតងនឹងវាតោងឬក៏មិនតោងអីវាមិនសំខាន់ទេតែចង់បញ្ជាក់ថាទុរេនយើងដាំមានការថែទាំឲ្យបានត្រឹមត្រូវទម្រង់នៃការថែទាំយើងឃើញជាក់ស្ដែងហើយដូចនៅក្នុងឡូនេះទៀតសោតគឺយើងដាំក៏ក្នុងទម្រង់មួយពីសោតដែរគឺយើងដាំ4ម៉ែត្រកន្លះ9ម៉ែត្រមានន័យថាកាំនីមួយនីមួយតែ4ម៉ែត្រកន្លះទេអញ្ចឹងយើងមើលឃើញនៃការថែទាំរបស់បងប្អូនយើងនៅទីនេះជាពិសេសប្រធានបច្ចេកទេសគឺយកចិត្តទុកដាក់ក្នុងការថែទាំអញ្ចឹងយើងមើលទម្រង់ស្លឹកក៏ដូចជាយើងមើលទម្រង់របស់ត្រួយឃើញថាមានការលូតលាស់ល្អហើយស្លឹកមានសុខភាពល្អអញ្ចឹងទុរេនខ្ញុំគិតថាទោះបីជាយើងដាំរៀងញឹកក៏នៅអាចផ្កាផ្លែដូចគ្នាដែរឲ្យតែយើងថែទាំឲ្យទៅតាមលក្ខណៈបច្ចេកទេសដូចខ្ញុំជម្រាបជូនបងប្អូនអញ្ចឹងការថែទាំទុរេនយើងត្រូវទៀមទាទៅតាមលក្ខខណ្ឌជាច្រើនតួយ៉ាងដូចជាការជ្រើសរើសយកជីឲ្យបានត្រឹមត្រូវដែលមានគុណភាពបាទជីដែលមានគុណភាពគឺយើងត្រូវជ្រើសរើសយកតើបតពិសោធន៍របស់ជីហ្នឹងគេធ្លាប់ប្រើប្រាស់ទៅលើអីសំខាន់ដោយតួយ៉ាងដូច EHM 833យើងធ្លាប់ប្រើប្រាស់នៅលើទ្រេនគ្រប់ចំការផ្ទាល់តែម្ដងយើងឃើញមានគុណភាពល្អអញ្ចឹងបងប្អូនជាកសិករគាត់តែងតែគ្រប់គ្រងគាត់តែងតែជ្រើសរើសយកជីដែលមានគុណភាពល្អ83355 OM ហ្នឹងយកមកប្រើប្រាស់ជាក់ស្ដែងយើងមើលឃើញអញ្ចឹងទាំងត្រួយទាំងស្លឹកគឺយើងទទួលយកបានមានតម្រងស្អាតតកតងទៅនឹងថ្នាំសត្វល្អិតក៏ដូចគ្នាដែរយើងប្រើប្រាស់ជីបានត្រឹមត្រូវហើយតែបើយើងអត់ចេះថែទាំត្រួយទេត្រួយនោះនឹងមានបញ្ហាសត្វល្អិតអញ្ចឹងយើងត្រូវតាមដានដំណាក់កាលនីមួយនីមួយនៃការចិញ្ចឹមត្រួយឲ្យបានត្រឹមត្រូវថាការពារសត្វល្អិតបែបម៉េចបើត្រួយយើងត្រូវការពារអីធម្មតាសត្វល្អិតក៏យើងចែកចេញជាដំណាក់កាលរបស់វាដែរបើសត្វប្រភេទចោះស្លឹកវាអត់ដែរទៅចោះនៅលើត្រួយខ្ចីទេកម្រណាអញ្ចឹងដើម្បីកម្ចាត់សត្វល្អិតដែលចោះស្លឹកយើងកម្ចាត់ពេលណាយើងកម្ចាត់ពេលល្ងាចពីម៉ោង6រហូតដល់ម៉ោង10យប់អីហ្នឹងនឹងគឺជាវគ្គដែលសត្វល្អិតចោះមកបំផ្លាញហើយដែលអាប្រភេទចោះស្លឹកហ្នឹងជាពិសេសដើមដែលអន់ៗហើយស្លឹកដែលរៀងចាស់ចាស់អញ្ចឹងវាចោះខ្លាំងនឹង1 2សត្វល្អិតពពួក
bớt chỉnh chu và phụ trip và phụ chạy lô đây vì bọn plan là bên na cứ vì bọn plan là bên đại thời gian dương chập đam loa trùi chạy dương dương thay toàn bên năng chỉ biết xét ạc phù lư năng mong bên na đại miền plei thề nhức nhọp chọp khnía à năng chập đam miền chạy lô miền vọt miền chạy lô đây đạp bên vọt miền chạy lô cả làng hao ấy cứ dương tiêm tiêm ấy ban chạy lô năng ấy sạch đam bay ao vía cùng ao vía bọn plan từ lư sạc năng dương bàn chẳng ca chơi rư có đôi chia ca đại dương vô bọt bị sao bị chạy cái tê bị nè này drop đam từ riêng hói dương vô từ anh ở ward vô từ thưa ca thằng thái u ca đam từ riêng là bọn ổn nâng miền chuột chạy đôi chia sai đây chẳng để bọn ổn khơi nè nâng sắc tiếng truôi cứ dương thẻ xả bàn chẳng ca lút loa là bọn dương mình miền ca khan tê nên nhóm này gì ông pí ca thẻ tòm sắc thẻ tòm truôi từ lứa sạt lở và pon tức có cả ta sầm khán đã tức nửa pì na dừng cua prau prau tức đau vị thi na đầm bấy chạy ở đáy ẩm pì vẹt lụt luôn nâng vẹt cá phải chẳng bông phổ ôn tiêm tia sắc xa xoay dồn chỉ mùi cơm hôn chi thò mà chiết yết ấm bông phổ ôn nâng bán à thạ và giàu chỉ chơi ra ơn khăn ông cá đam đầm nam thủ rin pru tha phá lật tập pho sọt ngay ประเภทไม่กุมียนได้ดำไล่ทูทไล่ดำไล่ทไล่คลังดำไล่ทไล่ละมอมแต่พี่แต่ตรงแต่นังบอดไปเศร้าหนังกาปลาปลาแต่ตรงแต่นังจุ่มเนียงแต่เลือดดำน้ำหนีมุ้ยหนีมุ้ยตากาปลาปลาโนเวียตรำเตอร์อัดส่งบอลโอนเงี้ยหมอบมือเป็นกาไทยตอมดำน้ำชิมเส้นดำน้ำทุเรียนนี่คือยึงปลาดำต้นจานนะหนังกาดำจังยึงอันอายดาวแต่เลือดแต่ทนำแต่หมกกุดนั่งตามแบบภายในนึงอัดเมียนกาได้ปรังปลายไทยตอมโยจะตกดะตามดานเนี่ยกตาเหมือนนุกโกที่กตาสำคัญมุ่ยได้มันเมนต์เลยแต่กตาทนามติแต่บองปอนคลาสกอดโยธาบัดทนามดะโจเนชานเวียกันแต่เมียนประสิทธิเพียบเชียงทนามแต่หมกจังสู้ทำเมียนไปยาวใหญ่อัดไปยาวเนี่ยลู่ทนามไปชานไปสายลู่ไอบานชานโดยทนามสารอัดกะคลาบกใบบกบุญบกปรามกโจลคเนียสัวตาตรุยตรีนังสเตรสตรุยตรีนังปะบะตะตัวเยาปะบะตะตัวเยาสำหรับสารอัดเม้นแต่เพื่อไอ้เมียนกาอ่ะคานแต่เลยกาลุ่นหลวงยังยิงพิจารณามือจูนกาบังสำหรับสารอัดเม้นปนแต่สลักหลังคล้าเนี่ยบังสำหรับสารอัดหายสลักหลังโยมตรุยนังเตจิสลักโตทานของการลุล่วงจังยืมบบะตัวเยอะนะจังเนี่ยคลาสก็แต่งแต่มีตุสนาธาอีจอมดำไล่ทลายเนี่ยคลาสดำใบจะทาชีปีอีจอมก็บรรทายจงกรอยมพอถึงปราถนามทลายจึงอีจอมตัดเตียดให้มันเซอร์มีคุณเพียบเตียดจังส่งบงโอนไปจานาแต่ตรงแต่นังปัญหาการปราถนามปราจีไอบานตรำตรอบาดการเลือกบางฮันสำหรับขยมในทางไงนี้ฉีบบอดไปสาวจูนดอกบองโอนมีแต่ปันนังบาดในจังการทเรนสบู่ไผ่กุกจังบาดติดทิดาโสมออกกุนโสมจุบเรียบเรีย